ងប្រាប់ថារូបអូនស្រស់ស្អាតអស្ចារ្យបងរំភើបចិត្តដាចង់ខាន់ភេត្រាស្រីយើងបែកគ្នាយូរហើយពីសេចក្តីតាំងតែអូននៅក្មេងខ្ចីឯលើស្រីធំពេញវ័យពេញក្រមុំកាលនៅក្មេងនាំគ្នារត់លេងប្រឡែងប្រដេញគ្នាលេងមុតទឹកថ្លាឆ្វេងនាំគ្នាលេងសាច់ខួនជាភ្នំពេលបងលាពុំញាតិទៅសិក្សាជីវ៉ាអូននាងស្រីជុំហើយមានមុំផ្ដាំបងថាចាំជួបគ្នាពេលវេលាគន់នាំទៅ10ឆ្នាំហើយណាស្រីធ្វើដល់អីលើបងវិលត្រឡប់វិញហើយណាពុំញាចង់ជួបអូនចង់ប្រាប់ស្ងួនពីចិន្តាថារៀមរាពុំមានគ្រប់វាលាតើជីវ៉ាមាននឹកបងទេឬមានមេមានសង្សារភ្លេចសន្យាអនុសាយើងហើយថ្លៃបងសែនភីញួបញួត្រជាអស់ជើងដៃអោចរណីគុំប្រហែលទេបងសូមជួបនិស័យស្នេហ អ្នកបងប្រាប់ថារូបអូនស្រស់ស្អាតអស្ចារ្យបងរំភើបចិត្តដាចង់ឃើញភេត្រាស្រីយើងបែកគ្នាយូរហើយពីសេចក្តីតាំងតែអូននៅក្មេងខ្ចីឯលើស្រីធំពេញវ័យពេញក្រមុំកាលនៅក្មេងនាំគ្នារត់លេងប្រឡែងប្រដេញគ្នាលេងងូតទឹកថ្លាឆ្វេងនាំគ្នាលេងសាច់គួនជាភ្នំពេលបងលាពុំញាទៅសិក្សាជីវ៉ាអូនញៀងស្រីជុំហើយមានមុំផ្ដាំបងថាចាំជួបគ្នាពេលវេលាគន់លងទៅ10ឆ្នាំហើយណាស្រីពេលដល់អីលើបងវិលត្រឡប់វិញហើយណាពុំញាចង់ជួបអូនចង់ប្រាប់ស្ងួនពីចិន្តាថារៀមរានឹកពុំញាគ្រប់វេលាតើជីវ៉ាមាននឹកបងទេឬមានមេមានសង្សារភ្លេចសន្យាអនុសាយើងហើយថ្លៃបងសែនភីញាប់ញួត្រជាអស់ជើងដៃអោចរណីប្រហែលទីណាអូតើជីវ៉ាមាននឹកបងទេឬមានមេមានសង្សារភ្លេចសន្យាអនុសាយើងហើយថ្លៃបងសែនភីញាប់ញួត្រជាអស់ជើងដៃអោចរណីគុំប្រហែលទីបងសុំជប់និស័យស្នេហ៍និស័យស្នេហ៍មានសង្សារភ្លេចសន្យាអនុសាយើងហើយថ្លៃបងសែនភីញាប់ញួត្រជាអស់ជើងដៃអោចរណីគុំប្រហែលទីបងសុំជប់និស័យស្នេហ៍